ប៉ុស្តិ៍ប្រជាប្រិយ ចែកផលិតផលសម្រាប់ធម្មជាតិប្រចាំក្រុងប៉ោយប៉ែតមានលក់ផលិតផលថែរក្សាសម្រាប់ជាច្រើនទីតាំងខាងជើងផ្សារអគ្គចម្ងាយ300ម៉ែត្រជាប់សុភវេលុយភូមិក្បាលស្ពានមួយសង្កាត់ប៉ោយប៉ែតក្រុងប៉ោយប៉ែតខេត្តបន្ទាយមានជ័យទំនាក់ទំនងលេខទូរស័ព្ទ0653 3៣៦៦៦និង0760 5៣៦៥៦សូនកៅសពីសាមសិបប្រាំពីរម្ភៃប្រាំមួយម្ភៃប្រាំមួយនិង0760 5៣៦៥៦ហាងលក់ម៉ូតូតែសៀមហេង មានសេវាកម្មតេញលក់និងបង់រំលោះម៉ូតូគ្រប់ប្រភេទឯកសារងាយស្រួលនិងរហ័សទាន់ចិត្តដែលមានពីរសាខាសាខាទី1ផ្ទះលេខ316ផ្លូវ២៧៤ផ្លូវព្រះសីហនុសង្កាត់អូឡាំពិកខណ្ឌចំការមកសាខាទី2ផ្ទះលេខ12A ផ្លូវវិញស្រេងសង្កាត់ចោមចៅខណ្ឌពោធិ៍សែនជ័យលេខទូរស័ព្ទ0653 675 6390 ក្រុមហ៊ុន SS1 សូមស្វាគមន៍បងប្អូនទាំងអស់គ្នាមកកាន់គម្រោងដីលោកខ្នាតយកទំហំ130.7 ហិកតាដែលមានទីតាំងនៅលើផ្លូវជាតិលេខ4ត្រង់គីឡូម៉ែត្រ 202ចន្លោះបូរីវីអាយភីនិងបូរីអេសសីហនុស៊ីធីក្រុមហ៊ុនមានទីតាំងស្ថិតនៅភូមិអូតាសេកឃុំអូអុកញ៉ាហេងស្រុកព្រៃនំខេត្តព្រះសីហនុដែលដីជាទីតាំងដែលមានសក្តានុពលដូចជាចម្ងាយពីព្រលានយន្តហោះប្រហែល5គីឡូម៉ែត្រមានគម្រោងផ្ទះល្វែងខុនដូសណ្ឋាគារកាស៊ី